សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនការសន្ទនាអំពីសាលារៀនអូខេតោះយើងទៅមើលទាំងអស់គ្នាតើអ្នករៀននៅឯណា Where do you study Where do you study តើអ្នករៀននៅឯណា Where នៅឯណា Do you study តើអ្នករៀន Where do you study ខ្ញុំរៀននៅវិទ្យាល័យមួយ I study at a high school I study at a high school ខ្ញុំរៀននៅវិទ្យាល័យមួយ I study at ខ្ញុំរៀននៅ high school វិទ្យាល័យ I study at a high school តើអ្នករៀនថ្នាក់ទីប៉ុន្មាន What grade are you in What grade are you in តើអ្នករៀនថ្នាក់ទីប៉ុន្មាន What តើ grade are you in អ្នករៀនថ្នាក់ទីប៉ុន្មាន What grade are you in ខ្ញុំរៀនថ្នាក់ទី10 I am in grade 10 I am in grade 10ខ្ញុំរៀនថ្នាក់ទី10 I am in grade ខ្ញុំរៀនថ្នាក់ទី10 10 I am in grade 10តើអ្នកចូលចិត្តសាលារៀនអ្នកទេ Do you like your school Do you like your school តើអ្នកចូលចិត្តសាលារៀនអ្នកទេ Do you like តើអ្នកចូលចិត្ត your school សាលារៀនអ្នកឬមួយក៏សាលារៀនរបស់អ្នក Do you like your school បាទឬមួយក៏ចាស់ខ្ញុំចូលចិត្ត Yes I like Yes I like បាទចាស់ខ្ញុំចូលចិត្ត Yes យើងប្រែថាបាទឬមួយក៏ចាស់ I like ខ្ញុំចូលចិត្ត Yes I like Yes I like តើអ្នកចូលចិត្តមុខវិជ្ជាអ្វី What subject do you like What subject do you like តើអ្នកចូលចិត្តមុខវិជ្ជាអ្វី What អ្វី subject មុខវិជ្ជា Do you like តើអ្នកចូលចិត្ត What subject do you like ខ្ញុំចូលចិត្តភាសាអង់គ្លេស I like English I like English ខ្ញុំចូលចិត្តភាសាអង់គ្លេស I like ខ្ញុំចូលចិត្ត English ភាសាអង់គ្លេស I like English I like English តើអ្នកធ្វើអ្វីនៅសាលារៀនឬមួយក៏តើនៅសាលារៀនអ្នកធ្វើអ្វី What do you do at school What do you do at school តើអ្នកធ្វើអ្វីនៅសាលារៀន What អ្វី do you do អ្នកធ្វើអ្វី at school នៅសាលារៀន What do you do at school What do you do at school ខ្ញុំរៀននិងសិក្សាអ្វីដែលថ្មីថ្មី I study and learn new things I study and learn new things ខ្ញុំរៀននិងសិក្សាអ្វីដែលថ្មីថ្មី I study ខ្ញុំរៀន and learn និងសិក្សា new thing អ្វីដែលថ្មីថ្មី I study and learn new things ហេតុអ្វីសាលារៀនវាសំខាន់ឬមួយក៏តើហេតុអ្វីសាលារៀនវាសំខាន់ Why is school important Why is school important ហេតុអ្វីសាលារៀនវាសំខាន់ Why is school ហេតុអ្វីសាលារៀន important សំខាន់ Why is school important ពីព្រោះវាផ្ដល់ចំណេះដឹងដល់ខ្ញុំឬមួយក៏ពីព្រោះសាលាបានផ្ដល់ចំណេះដឹងដល់ខ្ញុំ Because it gives me knowledge Because it gives me knowledge ពីព្រោះវាផ្ដល់ចំណេះដឹងដល់ខ្ញុំ Because ពីព្រោះ it's give me វាផ្ដល់ knowledge ចំណេះដឹងដល់ខ្ញុំ Because it gives me knowledge តើអ្នកចូលចិត្តគ្រូរបស់អ្នកទេ Do you like your teachers
Do you like your teachers តើអ្នកចូលចិត្តគ្រូរបស់អ្នកទេ Do you like តើអ្នកចូលចិត្ត your teachers គ្រូរបស់អ្នក Do you like your teachers បាទឬមួយក៏ចាស់ខ្ញុំចូលចិត្តគ្រូរបស់ខ្ញុំ Yes I like my teachers Yes I like my teachers បាទឬមួយក៏ចាស់ខ្ញុំចូលចិត្តគ្រូរបស់ខ្ញុំ Yes ប្រែថាចាស់ឬមួយក៏បាទ I like ខ្ញុំចូលចិត្ត my teacher គ្រូរបស់ខ្ញុំ Yes I like my teachers តើសាលារបស់អ្នកយ៉ាងដូចម្ដេច How is your school How is your school តើសាលារបស់អ្នកយ៉ាងដូចម្ដេច How is យ៉ាងដូចម្ដេច your school សាលារបស់អ្នក How is your school សាលារបស់ខ្ញុំស្អាតហើយនិងធំ My school is clean and big My school is clean and big សាលារបស់ខ្ញុំស្អាតហើយធំ My school is សាលារបស់ខ្ញុំ clean and big ស្អាតហើយនិងធំ My school is clean and big តើអ្នកមានមិត្តច្រើនទេនៅសាលាឬមួយក៏តើអ្នកមានមិត្តភក្តិច្រើនទេនៅឯសាលារៀន Do you have many friends at school Do you have many friends at school តើអ្នកមានមិត្តច្រើនទេនៅសាលា Do you have តើអ្នកមាន many friends មិត្តច្រើន at school នៅសាលារៀន Do you have many friends at school បាទឬមួយក៏ចាស់ខ្ញុំមានមិត្តច្រើន Yes I have many friends Yes I have many friends បាទឬមួយក៏ចាស់ខ្ញុំមានមិត្តច្រើន Yes បាទឬមួយក៏ចាស់ I have many friends ខ្ញុំមានមិត្តច្រើន Yes I have many friends បន្ទាប់ពីរៀនតើអ្នកធ្វើអ្វីឬមួយក៏តើអ្នកធ្វើអ្វីបន្ទាប់ពីរៀន What do you do after school What do you do after school បន្ទាប់ពីរៀនតើអ្នកធ្វើអ្វី What do you do តើអ្នកធ្វើអ្វី after school បន្ទាប់ពីរៀន What do you do after school ខ្ញុំធ្វើកិច្ចការផ្ទះឬមួយក៏ខ្ញុំធ្វើកិច្ចការផ្ទះរបស់ខ្ញុំ I do my homework I do my homework ខ្ញុំធ្វើកិច្ចការផ្ទះ I do ខ្ញុំធ្វើ my homework កិច្ចការផ្ទះឬមួយក៏កិច្ចការផ្ទះរបស់ខ្ញុំ I do my homework តើមុខវិជ្ជាណាដែលពិបាក What subject is difficult What subject is difficult តើមុខវិជ្ជាណាដែលពិបាក What subject តើមុខវិជ្ជាណា difficult ដែលពិបាកឬមួយក៏ពិបាក What subject is difficult គណិតវិទ្យាគឺពិបាក Maths is difficult Maths is difficult គណិតវិទ្យាគឺពិបាក Maths គណិតវិទ្យាឬមួយក៏មុខវិជ្ជាគណិតវិទ្យា is difficult គឺពិបាក Maths is difficult តើមុខវិជ្ជាណាដែលងាយស្រួល What subject is easy What subject is easy តើមុខវិជ្ជាណាដែលងាយស្រួល What subject តើមុខវិជ្ជាណា is easy ដែលងាយស្រួល What subject is easy អង់គ្លេសគឺងាយស្រួលឬមួយក៏ភាសាអង់គ្លេសគឺងាយស្រួល English is easy English is easy ភាសាអង់គ្លេសគឺងាយស្រួល English ភាសាអង់គ្លេស is easy គឺងាយស្រួល
English is easy តើអ្នកសប្បាយចិត្តនៅសាលាទេ Are you happy at school Are you happy at school តើអ្នកសប្បាយចិត្តនៅសាលាទេ Are you happy តើអ្នកសប្បាយចិត្ត at school នៅសាលា Are you happy at school បាទឬមួយក៏ចាស់ខ្ញុំសប្បាយចិត្ត Yes I am happy Yes I am happy បាទឬមួយក៏ចាស់ខ្ញុំសប្បាយចិត្ត Yes យើងប្រែថាបាទឬមួយក៏ចាស់ I am happy ខ្ញុំសប្បាយចិត្ត Yes I am happy